ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រូសា FM 94.5 ជាទីនឹករលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តជាបន្តទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយទៀតដែលតាក់ទងជាមួយនឹងលក្ខខណ្ឌមួយនៃការអធិដ្ឋានដ៏ជោគជ័យចង់ដឹងថាតើតបតមានតន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅសៀវភៅតែមួយគត់ដែលធ្លាប់ទទួលបានភាពពេញនិយមតាំងពីដើមរឿងមកតាក់ទិននឹងប្រធានបទនៃការអធិដ្ឋាននោះគឺព្រះគម្ពីរសៀវភៅទាំងអស់ដែលតាក់ទិនជាមួយនឹងការអធិដ្ឋានស្ទើរតែធ្វើឲ្យអ្នកអានមានអារម្មណ៍ថាវាមិនគ្រប់គ្រាន់ទេព្រោះអ្នកនិពន្ធមិនទាន់និយាយឲ្យបានគ្រប់ជ្រុងជ្រោយហើយក៏មិនទាន់បានថ្លឹងថ្លែងឲ្យច្បាស់លាស់ពីការអធិដ្ឋានឡើយដែរក៏ដូចគ្នាដែរនៅក្នុងសៀវភៅដ៏ខ្លីនេះយើងមិនមែនចង់បង្ហាញថាវាល្អជាងសៀវភៅរបស់អ្នកនិពន្ធផ្សេងៗទៀតនោះឡើយការដែលយើងអាចធ្វើទៅបាននោះគឺគ្រាន់តែសង្ខេបគោលការណ៍សំខាន់ៗខ្លះៗនៃការអធិដ្ឋានជាពិសេសដូចជាការអធិដ្ឋានដែលតាក់ទងជាមួយនឹងភាពជាសិស្សរបស់ព្រះយេស៊ូវការអធិដ្ឋានដែលល្អបំផុតកើតឡើងនៅពេលដែលយើងមានទុក្ខព្រួយយើងគ្រប់គ្នាបានទទួលស្គាល់ហើយថានេះគឺជាការពិតមែនដោយសារតែយើងបានដកបទពិសោធន៍នឹងការនេះហើយនៅពេលណាដែលជីវិតរបស់យើងស្ងប់ស្ងៀមមិនមានបញ្ហាអ្វីនោះការអធិដ្ឋានរបស់យើងមិនសូវមានភាពមុតស្រួចហើយក៏មិនអស់ពីចិត្តសោះតែនៅពេលណាដែលយើងជួបប្រទះវិបត្តិអ្វីមួយដូចជាពេលមានគ្រោះថ្នាក់ពេលមានជំងឺធ្ងន់ធ្ងរឬការបាត់បង់អ្នកជាទីស្រឡាញ់នោះសេចក្តីអធិដ្ឋានរបស់យើងនឹងពោពេញទៅដោយភាពចេះឈួលនិងពុះកញ្ជ្រោលបំផុតមានសុភាសិតមួយពោលថាដើម្បីឲ្យគ្រាប់ព្រួញចូលទៅកាន់នគរឋានសួគ៌បានអ្នកត្រូវតែយឺតធ្នូពេញមួយទំហឹងសេចក្តីអធិដ្ឋានដែលល្អកើតឡើងនៅពេលណាដែលស្មារតីរបស់យើងស្ថិតក្នុងភាពបន្ទាន់ភាពទន់ខ្សោយនិងនៅពេលដែលមានតម្រូវការជាបន្ទាន់ជាអកុសលយើងចំណាយពេលជាច្រើនក្នុងជីវិតរបស់យើងដើម្បីកុំឲ្យមានការខ្វះខាតយើងបានបំរុងទុកលុយជាមុនដោយប្រើយុទ្ធសាស្ត្រជំនួញដ៏ឆ្លៀសវៃដើម្បីទប់ស្កាត់រាល់អន្តរាយដែលអាចកើតមានឡើងយើងបានប្រើប្រាជ្ញាដ៏ស្ដួចស្ដើងរបស់យើងដើម្បីប្រមូលទ្រព្យសម្បត្តិឲ្យក្លាយទៅជាអ្នកមានបន្ទាប់មកយើងឆ្ងល់ថាម្ដេចបានជាកតិថារបស់ខ្ញុំមិនមានប្រសិទ្ធភាពហើយដូចជាគ្មានជីវិតសោះហើយថាម្ដេចបានជាគ្មានភ្លើងធ្លាក់មកពីស្ថានសួគ៌យ៉ាងដូច្នេះប្រសិនបើយើងពិតជាដើរដោយជំនឿមិនមែនដោយការមើលឃើញមែននោះកតិថារបស់យើងពិតជាមានការផ្លាស់ប្ដូរជាខ្លាំងមិនខានលក្ខខណ្ឌមួយនៃការតិថានដ៏ជោគជ័យនោះគឺយើងត្រូវចូលទៅចិត្តទាំងមានចិត្តស្មោះត្រង់នេះមានន័យថាយើងត្រូវតែទៀងត្រង់ហើយស្មោះចំពោះព្រះជាម្ចាស់ដាច់ខាតមិនត្រូវមានការលាក់ពុតអ្វីឡើយដើម្បីបំពេញនៅលក្ខខណ្ឌនេះបានយើងនឹងមិនទូសូមព្រះជាម្ចាស់ឲ្យធ្វើអ្វីមួយដែលយើងអាចធ្វើបានដោយខ្លួនឯងនោះទេយើងមិនអាចបោកបញ្ឆោតព្រះជាម្ចាស់បានទេបើយើងសូមលុយ $1,000ពីព្រះអង្គយកទៅប្រើប្រាស់ក្នុងពន្ធកិច្ចគណៈពេលទ្រង់បានប្រទានលុយនោះមកយើងរួចទៅហើយមុនពេលដែលយើងសូមតែយើងគ្មានឆន្ទៈនឹងប្រើលុយនោះសម្រាប់ប៉ុនកិច្ចសោះនោះទ្រង់នឹងមិនប្រទានលុយម្ដងទៀតឡើយតែកតិនជាមួយនឹងរឿងនេះដែរយើងមិនគួរណាអធិដ្ឋានសូមព្រះជាម្ចាស់ប្រទានអ្នកដតីទៀតឲ្យមកបំពេញបេសកកម្មរបស់ទ្រង់ឡើយបើយើងមិនហ៊ាននឹងទៅដោយខ្លួនឯងផងនោះមានមនុស្សរាប់ពាន់អ្នកបានអធិដ្ឋានសូមឲ្យព្រះជាម្ចាស់សង្គ្រោះមនុស្សផ្សេងៗទៀតដែលមិនទាន់ស្គាល់ព្រះអង្គឡើយប៉ុន្តែប្រសិនបើអស់អ្នកដែលបានអធិដ្ឋានទាំងនោះហ៊ានឈោងទៅចាប់អស់អ្នកដែលបានអធិដ្ឋានឲ្យនោះនោះប្រហែលជាប្រវត្តិនៃបេសកកម្មរបស់គ្រឹះបរិស័ទនឹងមានដំណើរការប្រសើរជាងសប្តាហ៍ថ្ងៃនេះទៅទៀតអត្ថបទនេះគឺដកស្រង់ចេញពី phleupit.com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទី phleupit តាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទី phleupit សន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ